បាទមកដល់ទៀតហើយណាថ្ងៃថ្ងៃនេះប្រសាអ្នកលក់យើងឈឺបង្កឈឺផងវាផ្ដាសាយពុះភ្លៀងមួយថ្ងៃជាប់ជាប់គ្នាហើយសម្រាប់តម្រូវការបងប្អូនឲ្យគាត់ទិញមុងគោបាទឥឡូវនេះអ្នកលក់បាទមានយកបាទមានយកខ្លាំងយើងបាត់មុងគោជូនភ្ញៀវហើយមុងគោជូនភ្ញៀវមួយមួយសត្វតលេខធំបងប្អូនហ្នឹងហើយគាត់ក៏មកសត្វតលេខធំហ្នឹងហើយហើយគាត់យកលេខធំនេះដោយសារតែទីតាំងរបស់ខ្ញុំហ្នឹងវាទូចពេកបាទហើយយើងមានឥវ៉ាន់ទីច្រើនសម្រាប់ដាក់ទៅហើយសម្រាប់បងប្អូនគាត់ចង់ក្រុងបាទតម្លៃទូថ្លៃក្នុងរដូវជ្រូកកាត់រដូវជ្រូកនេះបាទយើងមានក្រុងច្រើនប្រភេទបងប្អូនអាចកម្មងបានហើយគណៈក្នុងបានហើយទីតាំងយើងមានច្បាស់លាស់បាទ20រៀលការបងប្រាក់ទេហើយសម្រាប់មុងគោនិងស្បៃហាស្រូវយើងក៏មានដែរមានតាមភូមិតាមខ្នាតបាទហើយបងប្អូនចង់កម្ងមុងគោបាទឬមួយក៏ស្បៃហាស្រូវចង់យកធំក៏បានដែរណាបាទយើងដេកម្ដងជួបបងប្អូនទាំងអស់បាទមិនថាលៀនបងប្អូនប៉ុណ្ណាទេបាទចង់បានធំប៉ុណ្ណាក៏យើងដេកជួបដែរណាបាទទៅតាអ្នកលក់ទៅបាទគាត់ស្បៃពេលខ្លះបត់ទីតាំងយូរអញ្ចឹងរសារថាវិជាអញ្ចឹងក៏អត់សូវបានបាត់មកហាយឲ្យវាក្បោះក្បាយទេអញ្ចឹងបើសិនជាបងប្អូនត្រូវការបាទអាចកម្មងបានហើយលេខទូរស័ព្ទខ្ញុំនឹងដាក់នៅខាងលើអាចសាកសួរព័ត៌មានបន្ថែមទៀតបានណាបាទឥឡូវហ្នឹងកំពុងទៅបាត់បាទទៅក៏ជាការងារទូទៅបាទមានជួយខលបាទសូមបាទសូមជួយឡើងទៅបាទជួយខ្លួនឯងណាបាទអរគុណ